មកជើងថែមចាប់ចាប់ជាប់កវីកបុតបានទេបានទេអត់បានអត់សវាយចាប់កក៏ប៉ុន្តែមើលទៅគឺបែបប្រញាប់ប្រញាល់មកតែរកកលឹះឲ្យចំកន្លែងណាមួយនោះមិនទាន់ចំមកជើងរស់សម្បូរតាមបាច់ពីក្រោយហាមហាមហាមបាទប្រយ័ត្នកែងបកសក់ស្លាបប្រយ័ត្នកែងបកសក់ស្លាបឥឡូវសម្បូរញាសម្បូរញាសម្បូរញាអាលីគីអានេះចូលមកជើងរបស់សម្បូរល្អណាស់សំឆ្វេងទៅវិញសវាយចាប់សវាយចាប់ខ្លួននេះគេហៅថាចាប់ដោះទាល់បាទចាប់ដោះទាល់រ បង្គោល បួស ស មានស្នាមលោហិតហូរកាត់ភ្នែកបាទរបួសមិនធំប្រហែលទេប៉ុន្តែការហូរកាត់ភ្នែកដោយលោហិតនោះគឺធ្វើឲ្យរំខានបាទទៅដល់ការប្រកួតបើថាឲ្យធំមិនជាធំប្រហែលទេបាទ ចាប់ទឹកទី2រាត្រីប្រយុទ្ធគូបូតាគូទី4គឺជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final round The final round សម្បូរធ្វើបានអត់កណ្ដាប់ដៃវាយស្រាំទាត់ជើងស្រាំសម្បូរអើបើវាយចឹងតាំងពីដើមទឹកមកមានឱកាសបាត់ហើយបាទនេះពីអាញាកដាល បង្គោលស បាទ 1 2 3 4 5 6 7 8ប្រកួតបន្ត បាទបកវាយចឹងតាំងពីដើមទឹកមកសម្បូរបាទប្រហែលជាមិនដល់ទឹកទី3ទេអាចចាប់ខ្ទាស់ជង្គង់ញោជង្គង់បាទខ្ទាស់ជង្គង់ទុកហើយក៏រុញញែកពីអាញាកដាលដើរចូលលោកដៃឆ្វេងទាត់ជើងស្ដាំមួយដៃសម្បូរ ដើរចូលទៀតណាជួយទាត់ជើងស្ដាំជើងស្ដាំរបស់សម្បូរបាទអេរ៉ង់ជាអេទាត់ដូចគ្នាបាទយើងទាត់ស្ដាំជាទាត់ឆ្វេងគ្រោះថ្នាក់បាទទាត់ចឹងបាទគ្រោះថ្នាក់បាទបាទអុកគូទាំងពីរងើបបានអត់អី ល្ងិតភ្នែកបាត់ហើយរងយ៉ាងម៉េចប្រាប់អាយ៉ាកដាថាចំភ្នែកប្រខាងគ្រុតរាសម្បូរដាក់ចូលស្ដាំម្ដាយអាបន្តវត្តស្ដាំរបស់អាលីអេរ៉ង់បាទសម្បូរចូលចុះរុំចុះឆ្វេងស្ដាំកណ្ដាប់ដៃអេអានេះលូកមកវិញខៀវ បាទមួយមួយសមួយបាទឈ្មោះចូលមួយជើងស្ដាំអោនផុតមួយជើងឆ្វេងរបស់អាលីអាអាបិចខ្ជាក់ថ្មិញឬក៏ជ្រុះថ្មិញវិញអើដាក់វិញអាញាកដាខ្ជិលលៀងទឹកលៀងអីតាមតាណានោះបាទមិនអើរាប់រយ 1 2 3 4 5 6 ហា 7 8 អាសម័យខ្លួនគេថាមិន ប្រ ចង់វាយ កួតបន្តទៀត បាទអានេះឲ្យទឹកថាឲ្យវាយទៅចប់ឥឡូវហើយអរអាចប់ចប់ហើយស្វាងភ្នែកចាមើលឲ្យចង់ឃើញធ្វើឈឺដៃប្រហើយ អើមិនបើចប់មិនអត់ខូចទេ 1 2 3 អើ បាទมันអាចរាប់បានតទៅទៀតទេព្រោះ3ដង មិនបើឈប់មិនក៏មិនទៅខូចដៃទេមិន មិនទៅខូចដៃ ប្រាមិញអាលីភ្នែកគាត់មានបញ្ហាបាទគាត់ តាំង មើល ពីទឹកមួយហ៎ បាទភ្នែកជួយគាត់មានបញ្ហា បាទ បាទគាត់គាត់រហូតចង់តែឈប់ទេបាទអ្នកឲ្យទឹកថាហើយឈប់ទៅអីវាយទៀតទៅអានេះអានេះថាអាវាយមើលឲ្យមើលមិនឃើញផង គាត់គាត់និយាយគ្នាគាត់ អាមើលមិនឃើញត្រូវដៃបដ ாய் បាទដឹងតែបោយដៃទៀតទៅទៀតទៅទៀតអាលីនោះបែរមុខឡើងស្ញោ បាទអាដៃធ្លាក់ណាហើយវាយទៀតវាយទៀតអឺដល់ខ ចាញ់ មានអ្នកឲ្យទឹកតែចេះចេះងាប់មកហ่ะ បាទចាញ់ជាលើកដំបូងហើយនេះបើតាមប្រវត្តិដែលបានដាក់មកមិនដែលចាញ់ទេឥឡូវលើកនេះស្គាល់រសជាតិចាញ់ខូចដៃទៀតហើយបែកចើមទៀត ចឹងមិនប្រាថាមិនថាបាទបើឈប់មុនតែបន្តិចហ្នឹងណា បាទ ចើមក៏មិនបែកដៃក៏មិនគ្រោះថ្នាក់ខ្លួនទាំងភ្នែក បង្គោលក្រហមកីឡាករកិនសម្បូរឈ្នះកីឡាករបង្គោលខៀវ